dương miền nè xa bờ miền pi bờ tây phong đá đối với này đôi tụm lốp để dương ban riệp trong cả pi chung rầm tây cao bờ tây nâng rầm tây bẹ pon khi ông nâng chắp đam phật đà nơi bờ miền sông khai tây pi ở vây tư chỉ kịch chung sầm rạp ngày nỉ muối cái đôi chia chấm nói pi phía xa sầm khán phần té bẹ pon chấm muối nâng bờ miền lầm ất rước là tập hoa này kịch chung nỉ muối cứ khi ông nâng trái chú nửa pe là nghiệt vinh đời xaแต่ពេលនោះគឺយើងមានពេលវេលាច្រើនដោយឡែកព្រឹកនេះគឺជាការចែករំលែកព័ត៌មានសម្រាប់បងប្អូនអ្នកសារព័ត៌មានទាំងអស់អាចបញ្ជូនព័ត៌មានទៅមុនថាតើថ្ងៃនេះយើងនឹងមានកិច្ចប្រជុំអ្វីខ្លះបន្ទាប់មកខ្ញុំនឹងទទួលសំណួរ2 3សំណួរដើម្បីទុកឱកាសឲ្យបងប្អូនអ្នកសារព័ត៌មានទាំងអស់ដើម្បីរើទៅតាមបន្ទប់ប្រជុំនីមួយៗដោយសារតែត្រូវការពេលវេលាផងហើយម្យ៉ាងខាងក្រមសារព័ត៌មានយើងត្រូវទៅឲ្យបានដល់មុនដែរដើម្បីកុំឲ្យមានការរាំងស្ទះឬមួយក៏ប៉ះពាល់ទៅដល់កិច្ចប្រជុំជាក់ស្ដែងដោយឡែកនៅពេលល្ងាចយើងនឹងមានពេលវេលាច្រើនសម្រាប់ឆ្លងឆ្លើយគ្នាទៅលើសំណួរក៏ដូចជាព័ត៌មានលម្អិតនៃកិច្ចប្រជុំនីមួយៗដូចខ្ញុំបានបញ្ជាក់មុននេះដោយសារយើងមានបងប្អូនអ្នកសារព័ត៌មានមកពីក្រៅប្រទេសដូច្នេះបន្ទាប់ពីការធ្វើការសង្ខេបក៏ដូចជាផ្ដល់នូវព័ត៌មានជាភាសាខ្មែរខ្ញុំនឹងធ្វើជាភាសាអង់គ្លេសមួយទៀតពាក់ព័ន្ធជាមួយនឹងសំណួរគឺថាបើសិនជាសំណួរជាភាសាខ្មែរខ្ញុំសូមឆ្លើយជាខ្មែរបើសិនជាសំណួរជាអង់គ្លេសខ្ញុំនឹងឆ្លើយជាអង់គ្លេសដូច្នេះអ្វីដែលយើងនឹងធ្វើថ្ងៃនេះគឺមិនខុសគ្នានៅពេលដែលយើងធ្វើសម្រាប់កិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសនិងកិច្ចប្រជុំពាក់ព័ន្ធកាលពីខែ8នោះទេ A very good morning to our colleagues from the international media, regional media. Today is the first day of the summit and related summit. So as the past practice, I'm going to brief the media in Khmer first, and then I will do a quick summary in English for all of you. The details and also the outcomes of the meeting will be discussed in the evening. So in the morning is more of, brief information for you to share. What are the meeting? What are the key issues that our leader will discuss? I will take 2 or 3 questions because members of the media will be rushed to the meeting room to, cover the summit and related summit. But we will have more time for question and answer in the evening. So I thank you for your understanding. ដូច្នេះខ្ញុំសូមអនុញ្ញាតចាប់ផ្ដើមតែម្ដងដើម្បីកុំឲ្យខាតពេលសម្រាប់ថ្ងៃទី1នេះគឺយើងមានកិច្ចប្រជុំនិងព្រឹត្តិការណ៍សំខាន់ចំនួន7ទី1គឺកិច្ចប្រជុំក្រុមប្រឹក្សាសហគមន៍នយោបាយសន្តិសុខអាស៊ានលើកទី25និងកិច្ចប្រជុំក្រុមប្រឹក្សាសម្របសម្រួលអាស៊ានលើកទី31ដែលដឹកនាំដោយអាណាចក្រនាយករដ្ឋមន្ត្រីក្នុងនាមជារដ្ឋមន្ត្រីការបរទេសហើយគឺជាប្រធានអាស៊ានផងដែរបន្ទាប់មកគឺជាព្រះរាជសវនាការរបស់ព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃប្រជាណាចក្រកម្ពុជាជាមួយនឹងប្រមុខរដ្ឋនិងរដ្ឋាភិបាលអាស៊ានបន្ទាប់មកទៀតគឺពិធីចុះហត្ថលេខាលើលិខិតតូបករណ៍នៃការចូលជាសមាជិកនៃសន្ធិសញ្ញាមិត្តភាពនិងកិច្ចសហប្រតិបត្តិការនៅអាស៊ីអាគ្នេយ៍ជំនួបដាច់ដライរវាងថ្នាក់ដឹកនាំអាស៊ានជាមួយតំណាងអន្តរសភាតំណាងយុវជននិងក្រុមប្រឹក្សាធុរកិច្ចអាស៊ានដែលដឹកនាំប្រជុំដោយសម្ដេចតេជោនាយករដ្ឋមន្ត្រីពាក់ព័ន្ធជាមួយនឹងកិច្ចប្រជុំក្រុមប្រឹក្សាសហគមន៍នយោបាយសន្តិសុខអាស៊ានលើកទី25នឹងមានការពិនិត្យឡើងវិញនៃការវិវត្តថ្មីតាមវិស័យក្រុមសសរស្តម្ភសហគមន៍នយោបាយសន្តិសុខអាស៊ានក៏ដូចជាការតាមដានការអនុវត្តនិងការពិនិត្យឡើងវិញនៅផែនទីបង្ហាញផ្លូវលម្អិតសហគមន៍នយោបាយសន្តិសុខអាស៊ានឆ្នាំ2025ពាក់ព័ន្ធជាមួយនឹងកិច្ចប្រជុំក្រុមប្រឹក្សាសម្របសម្រួលអាស៊ានលើកទី31រដ្ឋមន្ត្រីការបរទេសនឹងពិនិត្យឡើងវិញនូវវឌ្ឍនភាពនៃការអនុវត្តគំនិតផ្ដួចផ្ដើមគន្លឹះរបស់អាស៊ានអត្ថិភាពនឹងការសម្រេចបានសម្រាប់ឆ្នាំ2022ក៏ដូចជាការដាក់ចេញនៅគំនិតផ្ដួចផ្ដើមសំខាន់របស់អាស៊ានដើម្បីឆ្លើយតបទៅនឹងជំងឺ Covid-19 និងការដាក់ពាក្យស្នើសុំជាសមាជិកអាស៊ានរបស់ទីម៉ូខាងកើតកម្មវិធីទី3ពិធីចុះហត្ថលេខាលើលិខិតតូបករណ៍នៃការចូលជាសមាជិកនៃសន្ធិសញ្ញាមិត្តភាពនិងកិច្ចសហប្រតិបត្តិការនៅអាស៊ីអាគ្នេយ៍អ៊ុយក្រែននឹងចុះហត្ថលេខាលើលិខិតតូបករណ៍ក្នុងការចូលជាសមាជិកនៃសន្ធិសញ្ញាមិត្តភាពនិងកិច្ចសហប្រតិបត្តិការនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ហើយអ៊ុយក្រែនគឺនឹងក្លាយទៅជាសមាជិកទី50នៅក្នុងសន្ធិសញ្ញាមួយនេះ ក
កន្លែងនេះខ្ញុំក៏ចង់ទាញចំណាប់អារម្មណ៍ផងដែរថាកាលពីប្រជុំរដ្ឋមន្ត្រីការបរទេសនិងប្រជុំរដ្ឋមន្ត្រីពាក់ព័ន្ធគឺយើងទទួលបានដៃគូថ្មីរហូតដល់6ដែលបានចុះហត្ថលេខានៅក្នុងសន្ធិសញ្ញាមិត្តភាពនិងកិច្ចសហប្រតិការនៅក្នុងតំបន់អាស៊ីអាគ្នេយ៍អញ្ចឹងក្នុងឆ្នាំនេះយើងបានដល់ទៅ7ដែលយើងនឹងគ្រោងចុះហត្ថលេខាជាមួយអ៊ុយក្រែននៅក្នុងប៉ុន្មានម៉ោងមុខនេះហើយនេះគឺជាសមិទ្ធផលដ៏ធំមួយសម្រាប់កម្ពុជាបានន័យថាក្នុងរយៈពេល1ឆ្នាំដែលយើងអាចទទួលបានដៃគូរហូតដល់ទៅ7ដែលជាសមាជិកនៅក្នុងសន្ធិសញ្ញាមួយនេះគឺជារឿងមិនជាកើតមានឡើងញឹកញាប់ទេហើយនេះគឺជាមោទនភាពមួយសម្រាប់យើងទាំងអស់គ្នាដែរថាយើងអាចបង្កើនភាពជាដៃគូក៏ដូចជាតាក់ទាញចំណាប់អារម្មណ៍នឹងការគ្រប់គ្រងពីប្រទេសមកពីក្រៅតំបន់ពីព្រោះដៃគូទាំងអស់នេះគឺមិនមែននៅក្នុងតំបន់អាស៊ីផងគឺនៅតែគឺរួមទាំងនៅតំបន់មជ្ឈមបូព៌ាក៏ដូចជានៅអឺរ៉ុបដែលគាត់មើលឃើញពីសក្តានុពលក្នុងការក្លាយទៅជាសមាជិកនៃសន្ធិសញ្ញាមួយនេះដោយឡែកជំនួបរវាងថ្នាក់ដឹកនាំអាស៊ាននិងតំណាងអន្តរសភាគឺមានគោលបំណងផ្លាស់ប្ដូរទស្សនៈសំខាន់រវាងស្ថាប័នទាំងពីរគឺស្ថាប័ននីតិប្រតិបត្តិរបស់អាស៊ានជាមួយនឹងស្ថាប័ននីតិបញ្ញត្តិរបស់អាស៊ានតាក់ទងទៅនឹងវឌ្ឍនភាពរបស់ស្ថាប័នទាំងពីរបញ្ហាប្រឈមនានានិងការគិតគូររួមគ្នាដើម្បីស្វែងរកដំណោះស្រាយរួមដើម្បីពង្រឹងសហគមន៍អាស៊ានទី5គឺជាជំនួបរវាងថ្នាក់ដឹកនាំអាស៊ានជាមួយនឹងតំណាងយុវជនអាស៊ានហើយនេះគឺជាកម្មវិធីដែលធ្វើជារៀងរាល់ឆ្នាំដែលអនុញ្ញាតឲ្យយុវជនអាចជួបផ្ទាល់ជាមួយនឹងថ្នាក់ដឹកនាំអាស៊ានដើម្បីលើកនៅគំនិតទស្សនៈការព្រួយបារម្ភនិងដំណោះស្រាយហើយក៏ទទួលបានការណែនាំក៏ដូចជាការចែករំលែកពីថ្នាក់ដឹកនាំអាស៊ានវិញផងដែរនិងទី6គឺជាកិច្ចសន្ទនារវាងប្រមុខដឹកនាំអាស៊ានជាមួយក្រុមធុរកិច្ចអាស៊ានហើយនេះក៏ជាឱកាសសម្រាប់ឲ្យមានការផ្លាស់ប្ដូរយោបល់ជាពិសេសគឺការចែករំលែកពីខាងវិស័យឯកជនទៅធ្វើយ៉ាងណាតំបន់អាស៊ានជាពិសេសវិស័យឯកជននៅក្នុងតំបន់អាស៊ានអាចរីកចម្រើនទៅមុខនិងទទួលយកនៅអនុសាសន៍ផ្សេងក៏ដូចជាការចែករំលែកពីថ្នាក់ដឹកនាំអាស៊ានថាតើវិស័យឯកជននៅក្នុងតំបន់មានអ្វីខ្លះគួរតែផ្ដោតការយកចិត្តទុកដាក់ដើម្បីធានាថាគាត់អាចចូលរួមចំណែកដោយសកម្មនៅក្នុងការកសាងសហគមន៍អាស៊ានជាដើមដូច្នេះទាំងអស់នេះគឺជាព័ត៌មានត្រួសពាក់ព័ន្ធជាមួយនឹងកិច្ចប្រជុំសំខាន់នៅក្នុងពេលព្រឹកនេះនៅពេលដែលកិច្ចប្រជុំជាក់ស្ដែងរដ្ឋមន្ត្រីការបរទេសក៏ដូចជាថ្នាក់ដឹកនាំកម្ពុជាយើងនឹងមានព័ត៌មានបន្ថែមទៀតអំពីចំណុចសំខាន់ដែលលោកលើកហើយខ្ញុំនឹងយកមកចែករំលែកជូននៅក្នុងពេលយើងធ្វើសន្និសីទកសែតពេលល្ងាច So again today we have 7 meetings. The first one is the ASEAN Political Security Council's meetings, the 25th, and the ASEAN Coordinating Council's the 31st one. And these two meetings will be led by the Deputy Prime Minister's Foreign Minister. After that, then the leaders of the ASEAN member state will have the royal audience with our king. We also have a signing ceremony for Ukraine to become the high contracting parties to the Treaty of Amity and Cooperation in Southeast Asia as well. And in the afternoon, there will be leaders interface with the ASEAN Interparliamentary Assembly, ASEAN Youth, and also the ASEAN Business Councils. So for the 25th ASEAN Political Security Council meeting, Foreign Minister will discuss about the new developments, especially when it comes to all the sector under this particular pillar. And then they will also look at the progress of the implementation of the ASEAN Political Security Blueprint 2025 and what we can do in order to make sure that we achieve all the goals and objectives on time. And then for the 31st ASEAN Coordinating Councils, the Foreign Minister will discuss about some of the regional and international issues, and then also about the application to sit into the ASEAN by the Timor-Leste. The Foreign Minister will also discuss about measure, policies, priorities that have been put in place or what we need to do more in order to respond to COVID-19, especially when it comes to its implication on the socio-economic development in our region.
After that, we're going to have the signing ceremony, and here Ukraine will become the 50th high contracting party to the Treaty of Amity and Cooperation in Southeast Asia. Actually, we plan to have another one, which is Spain. On the ASEAN side, everything is okay, but then our colleague in Spain, we need to go through some internal processes, and that's the reason why we cannot do it today. But I'm sure everything is going as planned, and hopefully Spain will join this treaty next year at the earliest possible. During the interface between the ASEAN leaders and the ASEAN Interparliamentary Assembly, they are going to exchange view how these two institutions can support one another or can complement one another. We know that there's a potential role for the legislative branch of ASEAN member state in contributing to the building of the ASEAN community, and also when it comes to the raising awareness and building support among the ASEAN people for the ASEAN community building project. And then the ASEAN leader will also have a meeting with ASEAN youth, and here is a great opportunity for our young people to share with the leaders what they think, what are their concerns, and how they can play a role in social development, but also to listen to the sharing by the ASEAN leaders as well, on how they can potentially contribute in various ways to the ASEAN community building efforts. And the last interface will be between the ASEAN leaders and the ASEAN Business Councils. And here the Business Council will update the leaders about how they've been surviving throughout this difficult period, and how the business councils can also contribute to not just social development, but making sure that when we recover from this economic problem or the pandemic, then our economy will be stronger, our society will be more resilient. And then the leader will also share his or their views on in what way the private sector in the region can do more to contribute to ASEAN community building process, especially when it comes to building back better, stronger, wider, and more inclusive as well. So these are some brief information about the meeting that we're going to have this morning and also in the afternoon. But then more detail we'll share later after we finish all the meeting, because by then I think there will be a lot of ideas or perhaps new initiative put forth by our leaders or our foreign minister, and that would be some things we are looking forward to. So with this, I would like to end the first part of our briefing. I've received 2 or 3 questions, because again we need to rush for the meeting that will start very soon at 8:30, and our media have to be there on time, so we don't disrupt the meeting. សូមអរគុណទាំងអស់គ្នាក្នុងករណីយើងមានសំណួរសូមសួរបាទអញ្ជើញ តើកម្ពុជាបង្ហាញនៅមោទនភាពយ៉ាងម៉េចនៅពេលដែលមានថ្នាក់ស្នងធំបំពូលមកអង្គុយជជែកពិភាក្សានៅទីនេះខណៈដែលទី1គេយល់ថាកម្ពុជាសង្គ្រាមពលពតតែយ៉ាងនេះជាសំណួរទី1បាទហើយសម្រាប់សំណួរទី2គឺអាដាមបានបញ្ជាក់ពី TAC ពីក្រែននឹងយកជាមិត្តភាពរបស់ពួកអាស៊ានចុះបាទហើយតើអាដាមបានបញ្ជាក់ពីដែរក៏ប៉ុន្តែមានការបង្ហាញយ៉ាងម៉េចដែរថាអាស៊ានឬក៏កម្ពុជាយល់ថាពីក្រែននឹងមិនដែលបានសំណួរអរគុណបាទសូមអរគុណពាក់ព័ន្ធជាមួយនឹងសំណួរទី1តាមពិតទៅខ្ញុំធ្លាប់បានបកស្រាយខ្លះហើយខ្ញុំសូមរំលឹកឡើងវិញពាក់ព័ន្ធជាមួយនឹងអ្វីដែលយើងកំពុងតែធ្វើក្នុងពេលនេះខ្ញុំអាចនិយាយបានថាគឺជាមោទនភាពមួយដ៏ខ្លាំងសម្រាប់ប្រជាពលរដ្ឋយើងសម្រាប់មន្ត្រីរាជការក៏ដូចជាបងប្អូនអ្នកសារព័ត៌មានទាំងអស់ដើម្បីចែករំលែកព័ត៌មាននៅថ្ងៃនេះទី1កិច្ចប្រជុំកំពូលក៏ដូចជាកិច្ចប្រជុំសំខាន់ផ្សេងទៀតគឺបានខកខានអស់រយៈពេល2ឆ្នាំហើយដោយសារតែការរីករាលដាលនៃជំងឺ COVID-19 ដោយឡែកឆ្នាំនេះគឺយើងអាចមានលទ្ធភាពរៀបចំឲ្យមានកិច្ចប្រជុំដោយផ្ទាល់ហើយកន្លែងនេះគឺខ្ញុំចង់ទាញចំណាប់អារម្មណ៍ទាំងអស់គ្នាដែរថាមិនមែនត្រឹមតែកិច្ចប្រជុំកំពូលទេគឺយើងចាប់ផ្ដើមកិច្ចប្រជុំដោយផ្ទាល់តាំងពីកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសចង្អៀតកាលពីដើមឆ្នាំមកម្លេះបន្តបន្ទាប់គឺយើងមានកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសនិងកិច្ចប្រជុំពាក់ព័ន្ធ
កិច្ចប្រជុំរដ្ឋមន្ត្រីសេដ្ឋកិច្ចកិច្ចប្រជុំរដ្ឋមន្ត្រីទទួលបន្ទុកសសរស្តម្ភសង្គមវប្បធម៌កិច្ចប្រជុំរដ្ឋមន្ត្រីការពារជាតិជាដើមទាំងអស់នេះគឺឆ្លុះបញ្ចាំងពីភាពជោគជ័យរបស់យើងក្នុងការគ្រប់គ្រងការរីករាលដាលនៃជំងឺ Covid-19 នៅពេលដែលមិត្តយើងផ្សេងទៀតកំពុងតែប្រឈមបញ្ហាហើយកន្លែងនេះគឺយើងត្រូវតែទទួលស្គាល់ពីភាពដឹកនាំដ៏មានការវៃឆ្លាតនិងយុទ្ធសាស្ត្រវែងឆ្ងាយក្នុងការគ្រប់គ្រងស្ថានភាពពាក់ព័ន្ធជាមួយនឹងការចូលរួមចំណែករបស់ថ្នាក់ដឹកនាំកម្ពុជាដែលយើងបានឃើញនៅក្នុងពេលនេះមកទល់ពេលនេះយើងមាន29ប្រទេសនិងស្ថាប័នដែលមិនបានចូលរួមគឺដោយសារតែមានការមមាញឹកជាមួយនឹងការងារផ្សេងទៀតហើយទាំងអស់នោះគឺសិតតែជាភ្ញៀវរបស់យើងទេដោយឡែកដៃគូដែលត្រូវមកចូលរួមនៅក្នុងកិច្ចប្រជុំសំខាន់គឺមកគ្រប់គ្នាទាំងអស់ក្នុងចំណោម1នៃ5ដែលមិនបានមកគឺបងប្អូនមីយ៉ាន់ម៉ារបស់យើងដោយសារតែយើងអញ្ជើញតំណាងមិននយោបាយឲ្យគាត់សម្រេចចិត្តមិនបញ្ជូននរណាមកអញ្ចឹងយើងអាចនិយាយបានថាការអញ្ជើញរបស់យើងទៅដល់ថ្នាក់ដឹកនាំកម្ពុជាក៏ដូចជាថ្នាក់ដឹកនាំរបស់ស្ថាប័នអន្តរជាតិគឺមានការទទួលស្វាគមន៍ហើយអញ្ជើញមកគ្រប់គ្នានៅពេលដែលយើងកំពុងតែមានកិច្ចប្រជុំកម្ពុជាផ្សេងទៀតនៅក្នុងតំបន់ផងដែរកន្លែងនេះក៏យើងត្រូវតែធ្វើការចាប់អារម្មណ៍ដែរពីព្រោះបានន័យថាបន្ទាប់ពីកិច្ចប្រជុំកម្ពុជាអាស៊ានហើយគឺមានកិច្ចប្រជុំ G20 ហើយក៏មានកិច្ចប្រជុំកិច្ចសហប្រតិការសេដ្ឋកិច្ចអាស៊ីប៉ាស៊ីហ្វិកដែរអញ្ចឹងធម្មតាថ្នាក់ដឹកនាំគឺត្រូវលៃពេលថាទៅកិច្ចប្រជុំមួយណាចោលមួយណាពីព្រោះជារួមគឺគាត់មិនអាចនៅឆ្ងាយពីប្រទេសរបស់គាត់យូរទេប៉ុន្តែជារឿងគួរឲ្យសប្បាយរីករាយសម្រាប់យើងទាំងអស់គ្នាគឺអាស៊ានSummit នេះគឺយើងទទួលបានការចូលរួមនិងវត្តមានរបស់ពួកគាត់ទាំងអស់ទី2ការចូលរួមគឺជារឿងសំខាន់ប៉ុន្តែអ្វីដែលសំខាន់ផងដែរគឺថាតើពេលដែលគាត់ចូលរួមហើយគាត់អាចជជែកគ្នាបានឬមួយក៏យ៉ាងណាបទពិសោធន៍ដែលចេញពីការរៀបចំកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសនិងកិច្ចប្រជុំពាក់ព័ន្ធដែលយើងបានធ្វើកាលពីខែសីហាគឺយើងឃើញថាទោះបីជាមានការខ្វែងគំនិតគ្នាក៏ពួកគាត់អាចនៅអង្គុយជជែកគ្នាស្វែងរកដំណោះស្រាយលើកយកចំណុចដែលគាត់មានចំណុចខ្វែងប៉ុន្តែមិននាំទៅដល់ការបន្ទុះសារាយឬមួយក៏ដើរចេញឬមួយក៏មិនសប្បាយចិត្តអីនោះទេដូច្នេះលទ្ធផលនោះគឺជាមូលដ្ឋានសម្រាប់ឲ្យយើងក្នុងការសម្រេចឯកសារសំខាន់ក្នុងពេលដែលយើងរៀបចំកិច្ចប្រជុំកម្ពុជាអាស៊ាននៅក្នុងពេលនេះផងដែរអញ្ចឹងទាំងការចូលរួមទាំងការអង្គុយចុះជជែកគ្នាដើម្បីស្វែងរកដំណោះស្រាយកសាងជំនឿទុកចិត្តទៅវិញទៅមកបង្រួមកន្លែងខុសគ្នាពង្រីកកន្លែងដូចគ្នារហូតទៅដល់មានការឯកភាពទៅលើឯកសារមួយចំនួនធំដែលយើងបានឃើញនៅក្នុងពេលដែលមានកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសនិងកិច្ចប្រជុំពាក់ព័ន្ធខ្ញុំគិតថាទាំងអស់នេះគឺជាមោទនភាពដែលយើងគួរតែសប្បាយរីករាយជាមួយពាក់ព័ន្ធជាមួយនឹងអ៊ុយក្រែនអាស៊ានគឺជាស្ថាប័នតំបន់មួយដែលបើកទូលាយទៅដល់ដៃគូទាំងអស់អ្នកណាក៏ដោយឲ្យតែចង់ខ្លាយទៅជាមិត្តភក្តិរបស់អាស៊ានគឺយើងទទួលស្វាគមន៍ជានិច្ចបើកចំហទទួលប៉ុន្តែជាធម្មតាវាតែងតែមានដំណើរការរបស់វាឧទាហរណ៍ពាក់ព័ន្ធជាមួយនឹងការចូលជាហត្ថលេខីនៃសន្ធិសញ្ញាមិត្តភាពនិងកិច្ចសហប្រតិបត្តិការនៅក្នុងតំបន់អាស៊ីអាគ្នេយ៍លេខាធិការឋានអាស៊ានគឺត្រូវធ្វើការវាយតម្លៃទាំងផ្នែកសេដ្ឋកិច្ចនយោបាយសង្គមថាតើដៃគូរបស់យើងនឹងមានសក្តានុពលប៉ុណ្ណាដើម្បីចូលរួមចំណែកធ្វើយ៉ាងណាឲ្យកិច្ចសហប្រតិបត្តិការនឹងវានាំទៅដល់ផ្លែផ្កាពីព្រោះជាការពិតណាស់ក្នុងការកសាងមិត្តភាពអីមួយគឺយើងចង់ធានាថាគ្រប់ភាគីទាំងអស់សុទ្ធតែទាញផលប្រយោជន៍ចេញពីនឹងមកបានដូច្នេះសម្រាប់យើងគឺយើងស្វាគមន៍ហើយយើងរំពឹងថាកិច្ចសហប្រតិបត្តិការក៏ដូចជាទំនាក់ទំនងគឺរឹតតែស៊ីជម្រៅទៅទៀតឥឡូវនេះគឺយើងចូលក្នុងដំណាក់កាលដំបូងបានន័យថារាល់ដៃគូរបស់អាស៊ានជាចំណុចចាប់ដើមដំបូងគឺជាហត្ថលេខីនៃសន្ធិសញ្ញាមិត្តភាពនិងកិច្ចសហប្រតិការនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ចេញពីនឹងទៀតសូមទោសអាចคล้ายទៅជាដៃគូវិស័យដៃគូអភិវឌ្ឍដៃគូសន្តានាដែលបច្ចុប្បន្ននេះដៃគូសន្តានារបស់យើងមួយចំនួនធំក៏បានคล้ายជាឬមួយក៏ក្នុងដំណើរការនៃការស្នើសុំឲ្យទៅជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយទៅទៀតអញ្ចឹងកន្លែងហ្នឹងខ្ញុំគ្រាន់តែចង់បញ្ជាក់ថាសម្រាប់អាស៊ានគឺយើងបើកទ្វារដើម្បីរកស៊ីយើងទទួលមិត្តភ័ក្តិយើងទាំងអស់ណាដែលចង់មកធ្វើការសហការក៏ដូចជា
trong mực đồng bond nằm bay co sang tầm nẹt tầm nón rồi mua của xoay rò cả nằm bay rich chấm ran room kia để cho nên trong kết hà ní cứ chỉ chấm nói khang rồi bảo dưỡng hay để nom diễn khai từ chỉ ti về chung đùm ngônในการริชมรานในครองสกอโลกปัจจุบันมาสนุเป็นต้นอันนั้นปีถึงรู้ว่าแบบวันสมุนมันทำช่องทีมกำชื่อตัวชื่อจักรยานมันกันมอเราเป็นจงตัวเลยที่ทำได้เลยมันทำช่องนะคะทางที่พี่แบบวันสมุนมันมันคนก่อปัญหานะถึงได้เลือกล้างน้องกับการจิตถิ่นวันมันเป็นจุดนี้แต่ปัญหาลุงลุยก็บันนาคลาดได้ฝั่งทางการเจอเทียหาอันชนจุดนี้จบเพียงก็เป็นธรรมบาสมกุลจีร่วมปัญหาได้หลังมาดอลเกิดประชุมกับผู้วิจัยแต่จีปัญหาหลุมบะปัญหาไว้เด็กชมจังกอดสมกอลพังได้คือทางมุกตัวปีนี้รอปัญหาประชุมต่างอ้อขนมเนียมการวิจัยจีประเทศอาเซียนคือยังบันได้เช่นนุกลยุมโฮก็โดยชีการโยลเคินร่วมแต่งการประดอลจีดำหนักสายพังได้ขยมไอ้ในยัยบานท่าในเปเดยังจับดามทั่วจีประเทศอาเซียนเพลียมยังเบียนปัญหาประชมมวยจำนวนรุ่ยแต่หอยอุติหอปัญหาในมีอันมาปัญหาอุยแกรนหอยขนมเปจมวยขเนียนนี่ยังในขนมดำหนักการในการเงือบหลังเว้นจังปีพอลปะป้อนในการรีดานจมวยโควิด-19ปัญหาได้ซาแต่ปัญหาสังเครียมในอุยแกรนหนึ่งปัญหาสกอลมวยจำนวนเตี้ยเวียบานบางกรในเพียบมันจะบ้าล้อแต่ดอลเกิดขัดคำปรองปรายหรือบ่ยังขนมการเงือบจังปีวิบัติโควิด-19นี่ปัจจัยประตูใบอย่างน่ากระดักใช่ไหมในยัยบานทาอาเซียนคือมีการเกิดกูเวนง่ายให้กับบานเตรียมครูนโดยจะสร้างนำไปฉลายตอบแต่หนึ่งปัญหาประชมต่างอนุเอาไว้ได้สำคัญสำหรับยังคือตัวอย่างนั้นยังสหการในตัวเองนำมาดำไปจุ่มรุ่นรอระเบียบระยะให้หนึ่งการเงียบเพียบต่างอนุไอตัวมุกผลตัวปียังเฟื่อเชียประเทียนตามปัจจัยจำปีเลยยังเรียบจำเกิดประชุมรัฐมนตรีในการประชุมเปียพรนั่นคือมีปัญหาในเฉลาะสมัติไต้หวันเดียดได้ไล่ปัญหามาจำนวนคือวินัยยูชนำหรือตัวสวัสดิ์ให้อุติหอโดยเฉพาะปัญหานิวเคลียร์ในอุปทวีปเกาหลีสมัติจันทร์ขังตะบงเชื่อดาวปัญหาขนมเปย์จมูกนี้ก็มีการเงือบล้างในปัญหาได้มันแมนเชียสันตสกประเพณีอุทิศโดยจีวมรายผมรู้การสถิตเชียดาวปัญหาจีร่วมขยมไอ้ในยัยบานทารอดปัญหาต่างๆนี่การวิจัยของเนียมจีประเทศอาเซียนบานสำรอบสำรูลเกิดขัดคำปรังปรายร่วมระเวียงสมาชิกอาเซียนต่อเตียดนำไปធ្វើការឆ្លើយតបពាក់ព័ន្ធជាមួយនឹងបញ្ហាអ៊ុយក្រែនក្នុងនាមយើងជាប្រធានអាស៊ានយើងបានចេញសេចក្តីថ្លែងការណ៍ហូរហែដើម្បីរំលេចពីសារៈសំខាន់នៃការបញ្ចប់សង្គ្រាមនៅទីនោះពីផលប៉ះពាល់នៃអំពើហិង្សានិងការប៉ះទង្គិចគ្នាដោយប្រដាប់អាវុធយើងក៏បានចូលរួមចំណែកគាំទ្រ UN Resolution រហូតដល់3នៅឯអង្គការសហប្រជាជាតិហើយយើងក៏បានបង្ហាញអំពីការយល់ឃើញរបស់យើងដែលថាបញ្ហានេះគឺត្រូវតែដោះស្រាយដោយសន្តិវិធីក្នុងនាមជាប្រទេសដែលប្រកាន់ច្បាប់និងក្រមដែលយើងទទួលស្គាល់ច្បាប់អន្តរជាតិស្របទៅតាមធម្មនុញ្ញអង្គការសហប្រជាជាតិក៏ដូចជាធម្មនុញ្ញអាស៊ានជាពិសេសការគោរពទៅដល់អធិបតេយ្យភាពឯករាជ្យភាពរបស់ប្រទេសផងគ្នាហើយនឹងមិនគ្រប់គ្រងនឹងការប្រើប្រាស់កម្លាំងឬមួយក៏ការគំរាមប្រើប្រាស់កម្លាំងទាំងឡាយគឺយើងបានបង្ហាញពីគោលជំហរទាំងនោះហើយអ្វីដែលសំខាន់បច្ចុប្បន្ននេះគឺយើងនៅតែបន្តជំរុញឲ្យភាគីពាក់ព័ន្ធអស់ចូលតុចរចាឲ្យបានលឿនដើម្បីបើកច្រកដោះស្រាយបញ្ហាមួយនេះជាពិសេសគឺការនាំទៅដល់ប្រជាពលរដ្ឋរងគ្រោះនៅចំនួនមនុស្សធម៌ដែលចាំបាច់ហើយនេះគ្រាន់តែជាឧទាហរណ៍មួយក្នុងចំណោមឧទាហរណ៍ជាច្រើនទៀតឧទាហរណ៍ពាក់ព័ន្ធជាមួយនឹងមីយ៉ាន់ម៉ាក៏យើងបានប្រឹងប្រែងជាច្រើនក្នុងករណីដែលគ្នាយើងមានសំណួរពេលល្ងាចអានឹងខ្ញុំនឹងបន្តឆ្លើយទៀតដោយសារពេលវេលាយើងមានកំណត់ហើយចំណុចមួយនេះគឺវាត្រូវការឆ្លើយវែងដែរពាក់ព័ន្ធជាមួយនឹងបញ្ហាទ្វីបកូរ៉េក៏យើងតែងតែបានបញ្ចេញនៅទស្សនៈក៏ដូចជាគោលជំហររបស់យើងពាក់ព័ន្ធទៅនឹងបញ្ហាសមុទ្រចិនខាងត្បូងយើងអាចនិយាយបានថាបើទោះបីតែវាជាបញ្ហាប៉ុន្តែបន្ទាល់ពីនេះសមុទ្រចិនខាងត្បូងគឺមានស្ថិរភាពមានសន្តិភាពមិនមានអីដែលថានាំទៅដល់ការ
បន្ទុះសារាយគ្នានោះទេហើយក្នុងនាមយើងជាប្រធានអាស៊ានគឺយើងព្យាយាមធ្វើយ៉ាងណាពន្លឿនការចរចាទៅលើ COC នេះដើម្បីជាក្រមសម្រាប់ឲ្យភាគីពាក់ព័ន្ធនៅក្នុងសមុទ្រចិនខាងត្បូងអាចរៀបចំការទំនាក់ទំនងគ្នាទៅវិញទៅមកដោយសន្តិភាពដោយស្ថាបនានិងជៀសវាងការប៉ះទង្គិចណាមួយដោយយថាហេតុដូច្នេះទាំងបញ្ហាសន្តិសុខទាំងបញ្ហាមិនសន្តិសុខដែលជាការគម្រាមកំហែងទៅដល់ការរីកចម្រើនក៏ដូចជាសន្តិភាពនិងស្ថិរភាពនៅក្នុងតំបន់កម្ពុជាក្នុងនាមជាប្រធានអាស៊ានគឺយើងបានដោះស្រាយតាមរយៈការសម្របសម្រួលរបស់យើងជាមួយនឹងបណ្ដាប្រទេសអាស៊ានផ្សេងទៀតក៏ដូចជាតាមរយៈការដាក់ចេញនៅគំនិតផ្ដួចផ្ដើមផ្សេងៗក្នុងនាមយើងជាប្រធានក្នុងឆ្នាំនេះផងដែរ How important, could you explain how important of it? And is it possible to see the video link of President Zelensky during the ASEAN summit? Thank you very much. I mean, ASEAN as a regional body, we always attach great significance to peace. We always believe that peace is the foundation for growth. And one of the most important factors that ASEAN continue to strive even in difficult time is because we have relative peace stability in the region. So of course we want to see peace in Ukraine as well. That's why we continue to advocate for peaceful solution to the conflict in Ukraine. ASEAN or Cambodia individually have put out a numbers of statements or even co-sponsor some of the UN resolutions to make sure that our voices are heard by all sides, that this is not the best way to solve the problems over there. Violence, armed conflicts will only lead to more suffering for the innocent people, and that's not some things that we want to see. So of course we want to see peace there, and peace can only be achieved through peaceful solutions in Ukraine. While it is of utmost significance that we are trying to help our partners in bringing about a peaceful solution to the conflict there, I should also highlight that we also feel the impact of the war. Food security suddenly becomes one of the most important topics. And then there's also disruption to the supply of global energy. And this leads to the rising of price of many commodities. Inflation becomes a big issue for many countries, and now in order to curb inflation, many countries are also introducing higher interest rate. And all of this will dampen our effort to recover from the COVID-19 pandemic. I have to say is that shortly after the COVID-19 outbreak, we've been putting in place some of the measure and policy and framework to help us to address all of this matter. But then only 2 years or something, I can say that some of our member states managed to contain the situations, and now we can kind of bring some normalcy to our society, and our economy start to grow. But then with this impact, I think we have to also be mindful of the challenges that we are going to face in the coming months or year. According to some estimate, there's more concerns now that it is possible that next year we will face global recession, and that's not good for anyone. And that will reverse all the efforts or the achievement that we made, since we reopened our economy. And then it's going to also undermines our efforts and ability to make sure that we are going to achieve the Sustainable Development Goal by 2030. So again, the best way forward for all of us here is to end the conflict there peacefully and as soon as possible, for the benefit of the people of Ukraine and also Russia and also Europe, but also the rest of the world as well. In these occasions, the Ukraine Foreign Minister will come, and then he's now in town actually to sign the TAC, and hopefully this would be the beginning of our journey to further strengthen our relationship and partnership in the years to come.
Again, as I responded in Khmer to my colleague here, ASEAN is open for business. We want to see more partners, and we want to make sure that when one country becomes our partner, they are going to benefit from this partnership. And that is our commitment and something we are going to continue to deliver. សូមអរគុណបងប្អូនអ្នកសារព័ត៌មានទាំងអស់ដែលសារតែខ្ញុំត្រូវបន្តទៅកម្មវិធីមួយផ្សេងទៀតសំណួរផ្សេងទៀតសូមសួរពេលល្ងាចខ្ញុំសូមការយោគយល់ Thank you, members of the media. If you have more questions, and then we can, work on that in the evening briefing because we are going to start the meeting very soon. Thank you very much.